បោះបន្តខាងលើទម្លាក់មួយអរិយាញៀនសូស៊ីដាំចិត្តបន្តអត់ទៅកុំទៅកុំជេគ្រាប់បាល់ទី1របស់តាកុំឬក៏ដូចជាគ្រាប់បាល់ទី16របស់បាទមិនគេអ្នកណាទៅបានទេបាទអាយ៉ាមានឱកាសតាកុំជើងរបស់យូតាយូតាចុចមកតាកូមូអាយ៉ាអត់បកធ្វើផងមួយទល់មួយ1 versus 1មួយទល់មួយអស់ហើយតាកូមូអូយអញ្ញាកដាលអត់លើកខ្សែបន្ទាត់ថាពេលណាអូអូខ្សែទេអាឡៃនេះដាច់មកតាកូមូម្នាក់ឯងចូលអូយគ្រាប់ទី4ជូនជីហ្វីអាមីដោយកីឡាករតាកូមូនីស៊ីហារ៉ាណាណារងកាកាដាតាកូមូតាកូមូនីស៊ីហារ៉ាไอ้ปาร์เป็นนาตีก็ไรนี่
ជនពុកម៉ែមួយប្រកួតមិនជារឿងមិនធម្មតាទេបាទសម្រាប់កីឡាករជប៉ុននេះតែតោះនេះឱកាសសម្រាប់ជាដល់ទេបាទយើងទស្សនាបាល់ជុំក្នុងទី2ខាងក្នុងទី2អាមីតោះនេះមានឱកាសចូលតាគូមូតែតកណៈមានឱកាសសុទ្ធ3ហ្គោលអូយល្អមែនតើ Number 14បាល់បានចេញអីដល់ទីកន្លែងបាញ់ឲ្យគេដាក់កូនឈ្មោះមានឱកាសហើយរីយ៉ាយ៉ាងមិនចេះមុនទៅលើបាញ់មុនទៅមានឱកាសរីយ៉ាហ្គោលហើយសុទ្ធបញ្ឈប់នេះឲ្យក្រុមភៀងទី Free Army បាទមកទៅលើអង្គរថៃក៏ម្ចាស់ផ្ទះបាទមុនទៅលើ0នៅលើចេញបោះវិញចាត់រឿនលើកដោយតាគូមូតាគូមូជួយមកយូតាគូចាយូតាចូល1-0នៅក្នុងនាទី55កីឡាករជប៉ុនខ្សែបំរាយូតាគីហ្វូជីគាត់វល់លេពីចង្អាយបញ្ចូលទីយ៉ាងល្អឲ្យក្រុមកោយន្តពលខេមរៈមិនមិនទស្សនាបន្តទៀតតារាបំផ្លោមួយជើងឆ្វេងឡើងទៅខាងលើឱកាសទៅសារជាថ្មីរបស់ទី Free Army កាត់មកស្លាប់ខាងឆ្វេងល្អមែនទែនបាទតាគូមុខបំផ្លោជូននឹងអូយអត់ចំគូដៅទេមែនយ៉ាងមិនដែរបាទតាគូមុខដូរចូលហើយចុចមកឲ្យកាន់វិសាលអត់មកជើងបំផ្លោទៅវិញមើលតែតែប្រកបសាមិនដឹងទៅគាត់ទេអូយុវជនមកម្នាក់ម្នាក់ចង់ខាងណាក៏សម័យចង់ខ្លាចជ្រើសជាតិដែរហើយកើតចេញមកពីក្លឹបមួយមួយដែលកសាងថាយើងមើលកន្លែងគាត់យើងមកឡោទៅឆ្ងាយតែម្ដងបាទតាគូមុខណាយូដាយើងនេះបាទល្អមើលដល់បុកនេះទៅវិញទៅមកទៅវិញទៅមកតែម្ដងបាក់លៀងយូដាតាមមិនបង្អែបង្អង់ទេតាគូមុខលោតតែមើលមកម្ដងផងទេយើងមិនស្គាល់បាទគឺយើងទៅការទេពេលវេលាសរច្រើនណាស់ទៅសិនអ្វីដែលសំខាន់បាទគឺលោកគ្រូធំបាទគឺលោកហៅសុភេងបាទគ្រូធំរបស់ទី Free Army បាទគាត់ដូចជាជួអុំវិចិត្របាទបដិសបាល់ឡើងកលើបាទតាគមូតែតមកបានមិនដល់ទេបាទទាញយកមកបាល់មកលើបាទគ្រប់គ្រងតបៅរីយ៉ាចុងក្រោយគឺមិនដែលស្គាល់ពីតាឈ្នះទេសម្រាប់ក្រុមភ្ញៀវតែមិនដែលឈ្នះទេបាទហើយបានគឺបានក្រុមនេះក៏មានដែរ
បាល់បានសម្រាប់អវិសសាខាបាទនិយាយបន្តទៀតអត់ទូវីទីសបាទរុញទៅមកខាងក្នុងវិញបាទបញ្ជូនមកកាន់ណូរ៉ាណូរ៉ាយ៉ាងណាដែរបាទបច្ចេកគ្នាបន្តិចបាទទុក1បាទ2នាក់ឯណោះបាទទៅណាមិនរួចបាទឆាប់បាល់ជាមួយនឹងកីឡាករលេខ99របស់វិសាខាបាទឃ្លៀបាល់ចេញ